អែងយកគល់ក្រែងដេកលើក្រូចសោយអើគ្រឿងឆាក្តៅមកណប់អើអើហើយអែងមកនេះមកណាមកមុខទីអែងមកអូចាំណាហើយទៅណោទីហើយណោតាងប់អើមកចាំគាត់ខោនខើយដឹកទីទៅព្យាបាលមុនសិនហ៎ចាំខ្ញុំអឺរួមតោនអូនមីទៀឈ្គួនទៅចាំអញអស់ហើយតោះអូនខ្លួនមកនេះមកខ្ញុំដូននេះមីទៀឈ្គួននេះមកទៀហើយឲ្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 យត្រូវតាខ្លះចាំខ្ញុំចាំខ្ញុំអស់3000ហ៎ចាំខ្ញុំអស់3000អូចុះចុះចុះចាំមានត្រូវតាខ្លះដែរអត់ទៅចាំអូហូយមិនត្រូវតែចាំចឹងអត់ទៅអស់ស្មោះអីទៅចាំខ្ញុំអស់3000តែបាន3ថ្ងៃលើមុខមីទៀឈ្គួននេះម៉េចទីហោះកាត់តោមែនហ្នឹងហើយទីហោះមកជាមួយខ្ញុំមកដល់ហោះមកយើងតិចម៉ាក់អើអូទីរងវិទ្យាអង្គទីអើបើវាយស្គមម្ចាស់ទីហ្នឹងអត់ហើយក៏មកដល់សេះហឺមួយញ៉ាំម៉ាក់ខ្ទង់ជាមួយខ្ញុំទៅធ្វើពី3ថ្ងៃអស់3000ណាបងទេអត់ដឹងទេពូអត់ដឹងទេថាទីគាត់ទៅណាហ្នឹងធំដុំខ្លាំងណាស់ម៉ាក់ខ្ទង់ជាមួយខ្ញុំមកមែននឹងធម្មតាណាអូយបើវាយជាហាលានពេកអីមកមើលជាមួយខ្ញុំតិចមកនេះម៉ាក់ខ្ទង់ហើយអូយចាំស្ងៀមពូវ៉ៃតាហាឡានពេញខ្ញុំតិចមកលឿនណាពូដាក់ដាក់ដាក់តិចនេះដឹងតែបាក់ហ្មងចូលចូលអាឡូឡូអាឡូទឿអាឯងមើលណាគេនេះមីអូននេះនេះច្មោះនេះគេគ្រូថ្នាក់ម៉ូតូនេះទីហោះកាត់អូអអាទៀតសាច់លុកលុកអាទីអាឯងមើលវាតិចមិនហៀងហើយទីអូអញមើលទៅមិនរស់ទេទៀននេះហ៎អញយកគល់ក្រែងដេកលើក្រូចសោយអើគ្រឿងឆាក្តៅមកណប់អើអើហើយអញនេះមិនណាមកមុខទីអញមកណាអើអឺប៉ណ្ណឹងអញ្ចឹងហើយមកទៅហានបានទៅឡើយមិនទៅជិះលឹកក្រែងហ្នឹងឯងវិញតាទីគ្រូថ្នាក់មិនដែរទៅកាគល់ក្រែងដេកលើក្រូចសោយអើអញយកមកញ៉ាំអញមកអាណាដឹងទៅនេះក៏ត្រូវខ្លួនឯងទៅទីវាដែរទៅដឹងស្អីវាទីហោះកាត់វាមិនទៅដឹងថាមនុស្សជិះម៉ូតូមកពីណា3000ណាពូ3000ទៅខ្ញុំទៅដឹងខ្ញុំមិនម្ចាស់ទាផងចាំខ្ញុំបូចាំខ្ញុំវាយហោះឡានបើដាក់តិចនេះចាំខ្ញុំហ៎អូនេះចាំណាហើយទៅណោទីហើយណោតាងប់ហ៎ម្ចាស់ទាខនខើយដឹកទាទៅព្យាបាលមុនសិនហ៎ចាំខ្ញុំមកមិនដឹងទេពូមិនដឹងអតិម្ចាស់ទាណាផងតែកាន់សង្គ្រោះទៀតទេទៀពួងគ្រោះថ្នាក់ដឹកវាទៅសង្គ្រោះហើយហ៎ខ្ញុំធ្វើមិនមានខ្ញុំឲ្យពួកឯងមកជួយហាឡានបិទទៅជួយទៀវិញសំខាន់ទៀអានោះទៅសង្គ្រោះហើយចំអស់ខ្ញុំទៀវាធ្ងន់ជាងចំអស់ខ្ញុំ3000ណាបង3000ពួកមិនដឹងមួយឯងធ្វើដូចពូនោះមិនចាស់ទៀមកឥឡូវពូជិះលើម៉ូតូខ្ញុំថាពូចិត្តមិនបានសោះស្រុកភូមិមួយគ្នានោះហើយត្រូវរាខ្លះឯខ្លះអូឡើងពេនពេនហើយតាគៀកឈឺដែរហើយពេញពើតារឿងច្មោះហ្នឹងច្មោះសំខាន់ជាងបូញ៉ាំឈ្មោះដូចជ្រូកបាយហ៎មកអត់ដាកាត់អត់មកអញអើយមកតោះតែបដាលើហើយចូលផ្ទះពូចំពោះរកឲ្យលៀបបាត់ឲ្យអូអញអើយមួយថ្ងៃនេះលឺតែច្មោះហ្នឹងនេះអង្គុយសិនមកអូនអើយរីប៉ុនចាអើមើលមីលអត់នេះទេនេះវាខ្រេចចកេះខ្រេចអីអស់នេះថៃពីណាគេហ្នឹងបងជូនតូចនេះហ៎ក្នុងភូមិយើងហ្នឹងក្នុងភូមិដែរឲ្យថៃហ្នឹងបាក់ច្មោះទាហោះចូលម៉ូតូកលាច់វាច្មោះមួយថ្ងៃហ្នឹងច្មោះ3000ហ្នឹងហ៎ឲ្យត្រូវតាណាទៀតអត់កូននេះដៃហើមឯនេះកងក៏ក្រេចតាគៀកក៏ក្រេចដែរអើកុភ័យចឹងចាំចាយយកគៀកយ៉ាងធៀបបាត់ឲ្យអង្គុយលេងនៅហ្នឹងណាអើយកគៀកយ៉ាងធៀបអាគៀកប្រចាំតកូលយើងយកមកបាត់ឲ្យមកអូយអញអូហើយចឹងកដៃកតគីអីសោះតែឡើងវាចអស់ហើយទៅភ័យភ័យឬច្មោះហ្នឹងជួនកាគ្នាវាភ័យពេកអាកន្លែងផ្សេងផ្សេងគ្នាភ្លេចឈឺគ្នាបដោតទៅលើច្មោះមួយហ្មងយល់អត់ហ្នឹងអាមិនបាត់វាហាងបញ្ជូនវាទៅវិញកុភ័យអូនមានគៀកយ៉ាងធៀបនេះគឺដបេះហ្មងអាបញ្ហាឆ្លោះខ្រិចដូចអីហ្នឹងត្រូវហ្មងអូនអើយមកចាក់បាត់ឲ្យលោតើខិតកអណែលោ
ตีมั้ยอันนี้ตีมั้ยเอ้ยตีไอ้เฮ้ยไอ้เธอลืมอดดองอันนี้ไว้เจ๋งที่มุกอ่ะนะไอ้กระดาวมวยมาอ่ะน้องกระดาวอ่อนกะเอียดโอ้บัดទៅเออใช่กระดาวมวยนมแพรไอ้อ่ะโอ้เนี่ยกาตักนมแพรอ่ะหามหามชื่อหามไอ้นั้นอยู่ยึกบัดទៅวิปากายได้กะเอียดอย่างทีนั้นนะให้โดยอันไอ้จังใส่จังไปยังมาเดินมาไอ้จังนะยังจอกโรยขวดในกระพูนชื่อจอกแก้จอกไอ้นั้นยึกบัดទៅก็เวบัดได้ปากายนะจำใจเอาไหนเติมมาประเทศนะขอบคุณจ้าอังอังอังตึกตึกเสือมาเฮียงมาให้สิแกนังอ่ะไอ้เต้มันนั่งเตี้ยตึกครัวเตี้ยตึกครัวไปคริกตะเกียตะเตี้ยพวกเอาไปไหว้ไหว้ปองสมองเอาอือให้กะเอียบัดบัดบัดรอตึงนึบัดไดเอาให้บัดกระคอเอาตะกายนะกะเอียยางเทียนั่นบ่งปราบอยู่ទៅปูปราประจําตะโกลตะมองอดไอ้ดายเตี้ยปูคือมีตะเกียยางเทียนั้นประจําหม่องได้อ่อนๆสูนให้ปูเฮ้ดักมักบัดปึบตะมองเออจะมอวีจังบัดจะมอទៀតជាទៀតនោះជិតតាទៀតនេះមើលមើលចាំមើលអីមើលអូអីទេអីទេនៅទៅប៉ែតស្អាតយកក្តៅស្រួលហ្នឹងគេយ៉ាងធៀបបិទចូលទៅតែបិទដឹងធូរភ្លាមហ្នឹងស្រាក់ភ្លាមនៅមានអូនអូនវិញស្រួលជាងស្រួលហ្នឹងចាចាអានេះយកទៅអានេះមានម៉ាក់ចាស់ចាស់អីគាត់រួយចុកចកេះចុកស្មាចុកអីបិទអីគាត់ទៅអូនប៉ាកែទៅទៅទៀតសិនបាទបាទចាអរគុណអូនអរគុណสุบัวน่ะตะเต้ฮะเฮาจังទៅนี่บิ๊กตะน่ะฮะตะน่ะตะมื้อตีบิ๊กจังดังวีຫມိတ်ໃຫ້ตะมื้อตีຫມိတ်ຫັ້ນຫາตีກາໃສ່ໃກ້ຈែកງາດງາດຫັ້ນตะมื้ອຫມ плет ໃຫ້ໃຫ້ຕົກກະອຽບບ້ອງພ້ອມມາໄວ້ບ້ອງບັດດັງໃຫ້ອັນເຕັ່ງມານັ້ນ4 5ປອບເຕັ່ງຕົກບັດຈະແກ້ບັດອີ່ຫຍັງໃດນັ້ນນະນັ້ນໃຫ້ພຸງຈອບໄດ້ນັ້ນນະຕາສູ້ໆຈະບານມາແຕ້ໄວ້ຫັ້ນตะมื้อตีบິ ક ຕົງຄູສວີຫມိတ်អត់មានកាអៀកយ៉ាងធាននឹងទេហ่าគឺមិនភ័យព្រួយរឿងផ្លោះក្រិចនឹងត្មង